ង់យល់ដឹងពីបរិស្ថានអីមើលតាពីព្រីតាក់សំខាន់ថ្ងៃមើលប្រើប្រាស់សត្វព្រៃខ្ញុំត្រូវតែបញ្ចុះការកាប់បំផ្លាញព្រៃឈើទទួលបានទិន្នផលពោះខ្ញុំមិនប្រើជីឬថ្នាំគីមីខ្ញុំមិនចោលសម្រាប់ក្នុងទឹកដែលនាំឲ្យទឹកកខ្វក់សុខភាពនិងសុខភាពក្នុងទីក្រុងខ្ញុំត្រូវទុកដាក់សម្រាប់ឲ្យបានត្រឹមត្រូវគ្រប់នឹងទឹកព្រៃពោះឬកម្មវិធីសំលេងល្បិចតងស្ដីពីបរិស្ថានយើងរួមគ្នាការពារធនធានធម្មជាតិនិងបរិស្ថានចាសសូមជម្រាបសួរលោកលោកស្រីអ្នកនាងកញ្ញាដែលតែងតែតាមដានស្ដាប់ការផ្សាយរបស់កម្មវិធីសំលេងល្បិចតងស្ដីពីបរិស្ថានជាទីនឹករលឹកនៅវេលានេះកម្មវិធីអប់រំបរិស្ថានក៏បានវិលត្រឡប់មកជួបលោកអ្នកស្ដាប់សារជាថ្មីចា៎តាមរយៈកម្មវិធីអប់រំបរិស្ថានថ្ងៃនេះយើងខ្ញុំសូមលើកយកបទយកការស្ដីពីអ្នកភូមិព្រះរំកិលចាប់អារម្មណ៍ចំពោះការបង្កើតសហគមន៍ព្រៃឈើព័ត៌មានលម្អិតលោកសុផុសរាយការណ៍ជូនបាទព្រៃឈើជាធនធានធម្មជាតិមួយដ៏មានសារៈសំខាន់ចំពោះបរិស្ថានសេដ្ឋកិច្ចសង្គមនិងវប្បធម៌ជាពិសេសអ្នកភូមិជនបទដែលពួកគាត់មានជំនឿលើព្រៃអារក្សអ្នកតានិងការរស់នៅពឹងផ្អែកដោយផ្ទាល់លើធនធានទាំងនោះប៉ុន្តែគណៈបញ្ហាជាច្រើននៅតែបន្តកើតមានឡើងនៅតាមតំបន់ផ្សេងផ្សេងគ្នានៃប្រទេសកម្ពុជាបញ្ហាទាំងនោះរួមមានការកាប់បំផ្លាញព្រៃឈើអនាធបត័យការឈូសឆាយដីព្រៃរដ្ឋឬការរំលោភបំពានដីព្រៃសហគមន៍ធ្វើជាដីកម្មសិទ្ធិពីសំណាក់អ្នកមានអំណាចឬអ្នកមកពីខាងក្រៅមួយចំនួនបញ្ហានេះបានក្លាយជាទិសដៅដ៏សំខាន់សម្រាប់អង្គការមិនមែនរដ្ឋាភិបាលជាច្រើនដែលធ្វើការពាក់ព័ន្ធនឹងការអភិរក្សធនធានធម្មជាតិតាមរយៈការគាំទ្រនិងការលើកកម្ពស់ជីវភាពរស់នៅរបស់ប្រជាសហគមន៍ក្នុងការអភិវឌ្ឍប្រកបដោយនិរន្តរភាពចំណុចនេះបានដើរតួស្របទៅនឹងគោលនយោបាយគ្រប់គ្រងព្រៃឈើរបស់រាជរដ្ឋាភិបាលនិងការជំរុញលើកទឹកចិត្តឲ្យប្រជាពលរដ្ឋទាំងអស់ចូលរួមការពារនិងគ្រប់គ្រងធនធានព្រៃឈើដែលមានស្រាប់នៅក្នុងតំបន់របស់ខ្លួនតាមរយៈការចងក្រងបង្កើតជាតំបន់ព្រៃការពារសហគមន៍ព្រៃឈើឬតំបន់ទេសចរធម្មជាតិជាដើមដោយឡែកនៅឃុំព្រះរំកិលឯនោះវិញព្រៃឈើជាច្រើនពាន់ហិកតាដែលអ្នកភូមិធ្លាប់តែប្រើប្រាស់ជាយូរណាស់មកហើយនោះក៏ត្រូវបានមតិមួយចំនួនលើកឡើងថាកំពុងទទួលរងនៅការគំរាមកំហែងនឹងគួរឲ្យមានការព្រួយបារម្ភផងដែរខណៈដែលអ្នកភូមិមួយចំនួននិងជាពិសេសអ្នកមកពីតំបន់ខាងក្រៅខ្លះបានចូលទៅកាប់ឈើនៅក្នុងតំបន់នោះដោយមើលឃើញពីបញ្ហានិងការភ័យខ្លាចចំពោះការបាត់បង់ធនធានទាំងនោះសម្រាប់កូនចៅជំនាន់ក្រោយអ្នកភូមិបានសម្រេចចិត្តចងក្រងព្រៃតំបន់នោះជាសហគមន៍ព្រៃឈើសហគមន៍ព្រៃឈើដែលមានឈ្មោះថាសហគមន៍ព្រៃឈើសាមគ្គីព្រះនិមិត្តបានបង្កើតឡើងកាលពីដើមឆ្នាំ2011កន្លងទៅ
ដែលមានការជួយគាំទ្រពីអង្គការមនុស្សបៃតងសហគមន៍នេះមានភូមិជាសមាជិកចំនួន6ភូមិរួមមានភូមិកណ្ដាលភូមិលើភូមិអន្លង់ស្វាយភូមិកោះឈើទាលតូចកោះឈើទាលធំនិងភូមិលងោស្ថិតក្នុងឃុំព្រះរំកិលស្រុកថ្លាបរវត្តខេត្តស្ទឹងត្រែងលោកភឿមឹងគុណប្រធានឃុំព្រះរំកិលបានមានប្រសាសន៍តាក់ទងនឹងដំណើរការបង្កើតសហគមន៍ព្រៃឈើនេះថាវាជាដំណើរការដ៏ល្អមួយរបស់ប្រជាពលរដ្ឋក្នុងការជ្រើសរើសវិធីនេះដើម្បីការពារព្រៃឈើនៅក្នុងតំបន់ដែលពួកគាត់រស់នៅឲ្យបានគង់វង្សសម្រាប់ជាប្រយោជន៍ដល់សហគមន៍នាពេលបច្ចុប្បន្នផងនិងសម្រាប់កូនចៅនាថ្ងៃអនាគតផងបាទបញ្ហាសំខាន់ណាស់មានរកប្រយោជន៍សម្រាប់ប្រជាពលរដ្ឋទូទៅតាមមួយការពារនៅធនធានធម្មជាតិនៅត្រង់ទន្លេការពារនៅព្រោះព្រឹងស្ងួតទឹកជំនន់នេះលោកបានបន្តថាដែលមើលឃើញពីសារៈប្រយោជន៍នេះកន្លងមកអាជ្ញាធរដែនដីតែងតែបានផ្ដល់នូវកិច្ចគាំទ្រនិងការសហការល្អជាមួយអង្គការដៃគូអភិវឌ្ឍន៍និងសហគមន៍ទាំងមូលបាទខ្ញុំចូលក៏ចូលរួមគ្រប់ផ្នែកទាំងអស់ដែលសហគមន៍ត្រូវការបង្កើតសហគមន៍អង្គរងជាបរិបទដើម្បីជាតម្រូវការសម្រាប់ប្រជាជនក្នុងសហគមន៍គាំទ្រទាំងស្រុងលោកសៃភុកប្រជាពលរដ្ឋរស់នៅភូមិកោះឈើទាលតូចនិងជាសមាជិកនៃសហគមន៍ព្រៃឈើសាមគ្គីព្រះនិមិត្តដែលនោះបានលើកឡើងថាបានជាលោកឯកភាពក្នុងការចូលរួមចងក្រងបង្កើតជាសហគមន៍ព្រៃឈើព្រោះលោកយល់ថាការបង្កើតជាសហគមន៍ព្រៃឈើអាចជួយឲ្យសហគមន៍ទទួលបានសិទ្ធិថែរក្សាការពារនិងគ្រប់គ្រងដីព្រៃសហគមន៍សម្រាប់ជាប្រយោជន៍សាមូហភាពនិងជាផុតពីការរំលោភបំពានពីអ្នកខាងក្រៅលើសពីនេះទៅទៀតនោះសមាជិកសហគមន៍ទាំងអស់មានសិទ្ធិទទួលបាននៅការដកហូតអនុផលព្រៃឈើទាំងនោះមកប្រើប្រាស់ដោយស្មើភាពគ្នាបាទអានឹងយើងថែរក្សាដើម្បីដកផលប្រយោជន៍ចេញពីព្រៃសហគមន៍នឹងដើម្បីអភិវឌ្ឍដូចជាផ្ទះឬក៏ធ្វើរោងធ្វើស្អីផ្សេងៗតាមប្រពៃណីដែលគាត់ធ្លាប់ធ្វើមកតាំងពីមុនមកបាទបាទហើយវាមានច្រើនហ្មងគឺមានតាំងពីផលអនុផលព្រៃឈើគឺមានខ្មុំមានផ្សិតហើយមានវមានជួហើយវាមានច្រើនផ្សេងផ្សេងទៀតបាទក្រោយពីការចូលជាសមាជិកសហគមន៍លោកក៏បានចូលរួមក្នុងសកម្មភាពជាច្រើនផ្សេងទៀតដូចជាការចូលរួមប្រជុំក្នុងដំណើរការបង្កើតសហគមន៍ព្រៃឈើនិងការដើរល្បាតជាដើមលោកបានបន្ថែមថាតំបន់ព្រៃសហគមន៍នោះក្រៅពីផ្ដល់នៅអនុផលព្រៃឈើសម្រាប់ប្រជាជននៅក្នុងភូមិប្រើប្រាស់ក៏នៅមានចំណុចពិសេសមួយទៀតផងដែរនោះក៏ដោយសារតែតំបន់នោះស្ថិតនៅជាប់ទៅនឹងតំបន់ទេសចរធម្មជាតិព្រះរំកិលនេះគឺជាអំណោយផលមួយទៀតសម្រាប់ឃុំព្រះរំកិលដែលអាចទាក់ទាញភ្ញៀវទេសចរទៅកាន់តំបន់នោះកាន់តែច្រើនឡើងយើងចង់ថែរក្សាព្រៃនឹងឲ្យវាគង់វង្សឲ្យវានៅថិតថេរជាយូរអង្វែងជារៀងរហូតហើយព្រៃនឹងវាក៏ត្រូវជាព្រៃដែលគេទេសចរតំបន់នឹងតំបន់ទេសចរដែរបាទវាមានទឹកធ្លាក់វាមានអីនៅតំបន់នឹងមកទល់ពេលនេះតើបងបានការអប់រំទៅនឹងបញ្ហាអីខ្លះការបង្កើតសហគមន៍ប្រជាជនបាទហើយអប់រំច្រើនដងណាស់ទាំងរៀនទាំងជាក់ស្ដែងហើយទាំងបានសិក្សាអំពីច្បាប់ព្រៃឈើអំពីច្បាប់ផ្សេងផ្សេងជាច្រើនបាទ
បងស្រីខនសុភ័ណ្ឌមានតួនាទីជាបេឡានៃសហគមន៍ព្រៃឈើសាមគ្គីព្រះនិមិត្តបានមានប្រសាសន៍ថាបងស្រីមានការចាប់អារម្មណ៍ខ្លាំងទៅលើការបង្កើតសហគមន៍ព្រៃឈើបើទោះជាការងារនេះមិនទទួលបានប្រាក់កម្រៃក៏ដោយក៏ប៉ុន្តែវាជាការរួមចំណែកយ៉ាងសំខាន់ដល់ការចូលរួមការពារធនធានធម្មជាតិនៅក្នុងសហគមន៍ឲ្យមាននិរន្តរភាពក្នុងការបំពេញការងារជាបេឡាអស់រយៈពេលជាង3ខែមកនេះបងស្រីយល់ឃើញថាអត្ថប្រយោជន៍និងភាពចាំបាច់នៃធនធានធម្មជាតិទាំងនោះពិតជាមានសារៈសំខាន់ណាស់សម្រាប់សហគមន៍ទាំងមូលដូច្នេះចំណុចនេះហើយដែលធ្វើឲ្យរូបគាត់មានទឹកចិត្តលះបង់និងចូលរួមក្នុងការងារនេះកាន់តែខ្លាំងឡើងព្រោះថារៀងខ្ញុំស្រឡាញ់សម្បត្តិធម្មជាតិហើយម្យ៉ាងទៀតក៏ចង់ជួយថែរក្សាសម្បត្តិធម្មជាតិទាំងនោះឲ្យនៅគង់វង្សយូរអង្វែងទាំងព្រៃឈើព្រៃឈើបាត់ព្រៃឈើបងបានយល់បានចំណែកណាខ្លះហើយខ្ញុំបានមករៀនពីច្បាប់ព្រៃឈើនេះខ្ញុំមានការយល់ដឹងជាច្រើនពីសារៈសំខាន់នៃព្រៃឈើដូចជាមានការយល់ដឹងពីអត្ថប្រយោជន៍នៃព្រៃឈើយល់ដឹងពីច្បាប់ទម្លាប់និងយល់ដឹងពីវិធានការទប់ស្កាត់ព្រៃឈើមានសារៈសំខាន់ណាស់ជួយឲ្យប្រជាជនយើងប្រជាពលរដ្ឋខ្មែរយើងប្រើប្រាស់សម្រាប់គ្រួសារខ្ញុំឬប្រជាជនពលរដ្ឋនៅទីនេះកាលណាបាត់បង់ព្រៃឈើយើងនឹងជួបគ្រោះមហន្តរាយដូចជាគ្រោះធម្មជាតិបាត់បង់ពូជឈើលោកសារ៉ាតប្រជាពលរដ្ឋរស់នៅក្នុងភូមិអណ្ដងស្វាយនិងជាអនុប្រធានគណៈកម្មការសហគមន៍ព្រៃឈើសាមគ្គីព្រះនិមិត្តបានលើកឡើងថាលោកមានការចាប់អារម្មណ៍ចំពោះការបង្កើតសហគមន៍ព្រៃឈើពីព្រោះការបង្កើតសហគមន៍ព្រៃឈើអាចការពារដីព្រៃរបស់ពួកគាត់ឲ្យជៀសផុតពីការកាប់បំផ្លាញនិងការរំលោភបំពានពីសំណាក់អ្នកខាងក្រៅក៏ចង់រំភើបដែរតែព្រោះអីឮថាខាងគុំក៏ក្រៅនោះគេថាខាងក្រុមហ៊ុនយើងយកអស់ហើយតែឮថាមកប្រសពផ្សាយថារឿងសហគមន៍នេះគេថាបើថាបើយើងបង្កើតសហគមន៍ប្រៃឈើយើងអាចនឹងមានតទៅមុខទៀតអស់យើងក៏មានសិទ្ធិកាន់កាប់មិនមែនថាសម្រាប់តែអស់ខ្ញុំទេបងប្អូនទាំងអស់គ្នាក៏មានសិទ្ធិកាន់កាប់ដែរមិនមែនថាខ្ញុំបានធ្វើអនុធានហើយចង់អាចលើចិត្តខ្ញុំអត់បានទេខ្ញុំថាបើរឿងចេះវាស៊ីសងជាងខ្ញុំក៏ជួយថែរក្សាបងប្អូនទាំងអស់គ្នាក៏ជួយថែរក្សាមិនមែនថាមានសិទ្ធិលើខ្ញុំមិនមានអីទេខ្ញុំក៏ពឹងខាងបងប្អូនក៏ពឹងខាងខ្ញុំជួយគ្នាទៅវិញទៅមកលោកនាយកប្រតិបត្តិនៃអង្គការមរបៃតងលោកវ៉ាមឿនបានមានប្រសាសន៍ថាសហគមន៍ព្រៃឈើសាមគ្គីព្រះនិមិត្តគឺជាសហគមន៍ព្រៃឈើថ្មីមួយដែលទើបបានបង្កើតឡើងកាលពីដើមឆ្នាំ2011កន្លងទៅនេះសហគមន៍នេះមានទីតាំងស្ថិតនៅក្នុងឃុំព្រះរំកិលខេត្តស្ទឹងត្រែងស្ថិតក្នុងដំណើរការនៃការរៀបចំជំហានដំបូងនៅឡើយនោះអង្គការមរបៃតងបានជួយសម្របសម្រួលទៅដល់សហគមន៍ព្រៃឈើថ្មីមួយនេះតាមរយៈការរៀបចំបង្កើតឲ្យមានជាជួរគណៈកម្មការគ្រប់គ្រងដែលកាត់ចេញពីឆន្ទៈរបស់សមាជិកសហគមន៍ការផ្ដល់វគ្គបណ្ដុះបណ្ដាលជាមូលដ្ឋានទៅដល់ពួកគាត់ស្ដីពីច្បាប់ព្រៃឈើផលប្រយោជន៍នៃព្រៃឈើនិងការរៀបចំលក្ខន្តិកៈរបស់សហគមន៍ព្រៃឈើជាដើមលោកវ៉ាមឿននាយកប្រតិបត្តិនៃអង្គការមូលបៃតងបានគូសបញ្ជាក់ថាការបង្កើតឲ្យមានជាសហគមន៍ព្រៃឈើសម្រាប់សហគមន៍គឺជាកត្តាសំខាន់សម្រាប់ពួកគាត់
ដើម្បីធានាបាននៅនិរន្តរភាពយូរអង្វែងសហគមន៍ព្រៃឈើគឺបានន័យថាយើងផ្ដល់សិទ្ធិអំណាចឲ្យប្រជាសហគមន៍ធ្វើជាម្ចាស់ដើម្បីគាត់គ្រប់គ្រងថែរក្សាការពារនិងដកហូតយកផលអនុផលទៅតាមគោលការណ៍របស់ច្បាប់ទៅតាមលក្ខន្តិកៈរបស់សហគមន៍អញ្ចឹងអត្ថប្រយោជន៍របស់គាត់គឺគាត់អាចដកហូតនៅផលអនុផលនឹងបានទៅតាមគោលការណ៍នៃច្បាប់អាហ្នឹងជាផលប្រយោជន៍ចំពោះមុខទី1ផលប្រយោជន៍មួយទៀតនោះគឺថាសហគមន៍ព្រៃឈើនេះក៏វាជាធ្នាក់តាក់ទាញទឹកភ្លៀងក៏វាជាភ្នាក់ងារដែលជួយទប់ស្កាត់នៅទឹកជំនន់ឬក៏ជាភ្នាក់ងារដែលថាអាចជួយទ្រទ្រង់ដល់ជីវៈចម្រុះបានដែរដែលជាផលប្រយោជន៍សម្រាប់ប្រជាសហគមន៍លោកនាយកប្រតិបត្តិនៃអង្គការមូលបៃតងលោកវ៉ាមឿនលោកបានលើកឡើងថាបើយោងតាមការប៉ាន់ប្រមាណសម្រាប់សហគមន៍ព្រៃឈើថ្មីមួយនេះអាចនឹងមានទំហំដីព្រៃឈើប្រហែលជា1000ហិកតាប៉ុន្តែតួលេខនេះនៅមិនទាន់ជាក់លាក់នៅឡើយទេខណៈដែលមិនទាន់មានការវាស់វែងនិងកំណត់ព្រំប្រទល់ណាមួយឲ្យបានជាក់លាក់នៅឡើយនោះមុននឹងយើងសម្រេចចិត្តថាបង្កើតនេះគឺយើងមានការពន្យល់ណែនាំអប់រំដល់ប្រជាពលរដ្ឋឲ្យគាត់មើលឃើញពីអត្ថប្រយោជន៍អំពីសារៈសំខាន់នៃព្រៃឈើហើយគាត់មើលឃើញអំពីការលំបាកដែលគាត់នឹងជួបប្រទះបើសិនជាព្រៃឈើទាំងអស់នោះត្រូវបានកាប់បំផ្លាញឬក៏វាបាត់បង់អស់ទៅអញ្ចឹងនៅពេលដែលយើងសម្របសម្រួលប្រជាសហគមន៍ក្នុងការបង្កើតសហគមន៍ព្រៃឈើនេះយើងឃើញថាប្រជាពលរដ្ឋនៅផ្ទះរំកិលនេះគឺមានឆន្ទៈល្អក្នុងការចូលរួមហើយពួកគាត់ភាគច្រើនគឺគាត់ត្រួតត្រងដល់ដំណើរការនៃការចូលរួមនេះយើងមិនទាន់បានវាស់វែងឲ្យបានជាក់លាក់នៅឡើយទេប៉ុន្តែយើងអាចប៉ាន់ប្រមាណបានថារវាង1000ហិកតាជាជំហានបន្តទៅទៀតយើងនឹងធ្វើការពិនិត្យយើងវាស់វែងចុចកំណត់ព្រំប្រទល់ឲ្យបានច្បាស់លាស់ហើយនឹងរៀបចំជាផែនទីដើម្បីស្នើការទទួលស្គាល់យល់ព្រមពីស្ថាប័នពាក់ព័ន្ធគ្រប់លំដាប់ថ្នាក់ផ្អែកតាមបទពិសោធន៍ជាង10ឆ្នាំមកនេះអង្គការមូលបៃតងបានជួយសម្របសម្រួលទៅដល់សហគមន៍មូលដ្ឋានក្នុងការចងក្រងបង្កើតសហគមន៍ព្រៃឈើបានចំនួន43សហគមន៍រួចមកហើយដែលមានទំហំផ្ទៃដីព្រៃឈើសរុបប្រហែលជាង30,000ហិកតាស្មើនឹងប្រហែលជា 70% នៃផ្ទៃដីព្រៃឈើសហគមន៍សរុបនៅក្នុងប្រទេសកម្ពុជាក្នុងចំណោមសហគមន៍ព្រៃឈើដែលអង្គការមូលបៃតងបានធ្វើការសម្របសម្រួលទាំង43សហគមន៍ក្នុងនោះមានសហគមន៍ព្រៃឈើចំនួន25ដែលត្រូវបានចុះកិច្ចព្រមព្រៀងទទួលស្គាល់ពីខណ្ឌរដ្ឋបាលព្រៃឈើចា៎លោកលោកស្រីអ្នកនាងកញ្ញាដែលកំពុងតាមដានស្ដាប់កម្មវិធីសំឡេងមនុស្សបៃតងស្ដីពីបរិស្ថានជាទីមេត្រីដោយពេលវេលាមានកំណត់កម្មវិធីអប់រំបរិស្ថាននៅពេលលានេះក៏សូមរំអោនកាយគោរពលាពីអារម្មណ៍លោកអ្នកស្ដាប់តែត្រឹមប៉ុណ្ណេះជាទីបញ្ចប់សូមអរគុណនិងសូមគោរពជូនពរដល់ប្រជាពលរដ្ឋខ្មែរគ្រប់រូបសូមជួបតែសេចក្តីសុខនិងសំណាងល្អគ្រប់ពេលវេលាសូមអរគុណនិងសូមជម្រាបលាទីគោមានពីអបរាកាយាស្រាក់ស្រាកម្មវិធីសំឡេងមលបៃតងស្ដីពីបរិស្ថានរៀបចំឡើងដោយអង្គការមលបៃតងក្រោមការឧបត្ថម្ភដោយ VFX ចាប់តែប៉ុណ្ណេះសូមអរគុណ